សូមអនុញ្ញាតគោរពជម្រាបសួរស្វាគមន៍កំឡោះសង្ហាអ៊ំពមីលោកយីលោកតាកុមារីកុមារាពិសេសបងប្អូនអ្នកស្រឡាញ់បច្ចេកវិទ្យាវើត្រឡប់មកកាន់វិលវ័នថេកសាជាថ្មីថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅដើរផ្សារទំនើបទៅមើលនៅគ្រឿងអេឡិចត្រូនិចរបស់ប្រទេសកូរ៉េអញ្ចឹងវាមានដូចជា iPhone 13 series ដែលត្រូវប្រកាសចេញថ្មីថ្មីគេបានដាក់ឲ្យធ្វើការចុចក៏ដូចជាធ្វើការទៅទស្សនាលេខនៅ showroom របស់ Apple ហើយក្នុងនោះក៏មាននៅ MacBookiPad និងគ្រឿងអេឡិចត្រូនិចផ្សេងផ្សេងចេញពីក្រុមហ៊ុន Apple ក៏ដូចជាទូរស័ព្ទដៃរបស់ក្រុមហ៊ុន Samsung ដូចជា Galaxy Z Fold 3 Z Flip 3 S21 Ultra និង Galaxy Note 20 Ultra ផងដែរអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅដើរលេងក៏ដូចជាទៅធ្វើការចាប់កាន់ជាមួយនឹងខ្ញុំនេះគឺជា iPhone 12 mini អញ្ចឹងនៅចុងឆ្នាំគឺវាមិនទាន់អស់នោះទេនៅមាន12 mini មួយគ្រឿងនៅកន្លែង showroom របស់ Apple អញ្ចឹងយើងទៅមើលនៅ iPhone model តូចជាងគេគឺ13 miniបាទ13 mini នេះគឺវាតូចច្រឡឹងកាមេរ៉ារបស់វាគឺមានមុំទល់គ្នាហើយអេក្រង់របស់វាគឺនៅត្រឹមតែ 60Hz ដូច iPhone 12 mini ឆ្នាំមុនដែរបាទអញ្ចឹង notch របស់វាដូចជារៀងធំបន្តិចដោយសារតែមីតរបស់វានឹងគឺតូចបាទអញ្ចឹងសម្រាប់កញ្ញាកញ្ញាស្រឡាញ់ iPhone តូចតូចអញ្ចឹងគឺប្រើប្រាស់នៅ iPhone 13 mini នេះគឺស្អាតបំផុតបាទតម្លៃរបស់វាគឺមិនដល់1,000,000 won ទេត្រឹមតែ900,000 won ជាងអញ្ចឹងល្បាក់ខ្ទង់$7,800សម្រាប់លុយដុល្លារសុខខ្មែររបស់យើងបាទអញ្ចឹងវាស្អាតវាកាន់ទៅគឺតូចមិនណែនដៃនោះទេបាទគឺកាន់ទៅវាពេញដៃល្អសម្រាប់អ្នកប្រអប់ដៃតូចៗដូចខ្ញុំហើយកាមេរ៉ារបស់វា selfie ក៏ស្អាតដែរពិសេសគឺបានពន្លឺភ្លើងជះមកពីលើនេះបាទមុខរបស់ខ្ញុំអាក្រក់ថតនៅលើ iPhone 13 mini នេះគឺមើលទៅដូចជាឡុងខ្លួនឯងមិនដឹងទេបើវាដូចជាស្អាតបាទអញ្ចឹងកាមេរ៉ាខាងក្រោយក៏ថតច្បាស់ដែរវាសឹងក្រាន់បើជាង iPhone 12 Pro Max របស់ខ្ញុំសម្រាប់កាមេរ៉ាបាទអញ្ចឹងសម្រាប់ម៉ូដែលបន្ទាប់គឺជា iPhone 13ធម្មតា No Pro ហើយក៏ No Mini អញ្ចឹងវាមានពណ៌សបាទពណ៌សនេះគឺស្អាតសម្រាប់តម្លៃរបស់វាគឺ1,000,000 won ជាងបាទអញ្ចឹងសម្រាប់ម៉ូដែល13ធម្មតានេះក៏អត់មានប្រភេទ120Hz នៅលើអេក្រង់ដែរអញ្ចឹងវា 60Hz ដដែលវាមិនរលូន smooth នោះទេវារៀងស្ទក់បាទអញ្ចឹងវាមិនខុសប្លែកពី12របស់យើងនៅឆ្នាំនេះទេបាទអញ្ចឹងវាកាមេរ៉ារបស់វាក៏ថតច្បាស់គួរសមដែរវាអាចកំដរយើងសម្រាប់ថត TikTok បើកថត Live ថតអីហ្នឹងគឺវាច្បាស់ល្អបើអមដោយពន្លឺភ្លើងទៀតនោះអញ្ចឹងមុខរបស់ខ្ញុំក៏រឹតតែស្អាតបន្តទៅទៀតហើយបាទអញ្ចឹងគឺអែមសម្រាប់កាមេរ៉ារបស់វាគឺវាថតច្បាស់មិនចាញ់ iPhone 12 Pro Max ឬ iPhone 12ចំនួនមុនទេវាប្រសើរជាងសម្រាប់ពន្លឺហើយនេះគឺជា iPhone 13 Pro គឺជាទូរស័ព្ទដៃ Model Pro មានអេក្រង់តូចជាង Pro Maxអញ្ចឹងសម្រាប់ល្បឿនអេក្រង់របស់វាគឺ smooth រលូនល្អគឺ 120Hz refresh rate អញ្ចឹងប្រវត្តិសាស្ត្ររបស់ Apple ដែលបំពាក់នៅល្បឿនអេក្រង់ 120Hz នៅលើ smartphone ដំបូងបំផុតរបស់ខ្លួនអញ្ចឹងសម្រាប់ iPhone 13 Pro នេះវាតូចស្អាតគួរសមបាទកាន់ទៅពេញប្រអប់ដៃមិនធំកែងពេកដូច model Pro Max នោះទេបាទវារលូន smooth កាមេរ៉ារបស់វាគឺធំលៀនចេញមកក្រៅធំមែនទែនហើយពណ៌ដែលខ្ញុំចុចនេះគឺពណ៌ gold អញ្ចឹងវាជាប្រភេទពណ៌ទឹកមាសថ្មីបាទវាស្អាតវាអែមបាទសម្រាប់ទូរស័ព្ទដៃនេះបាទកាន់ទៅគឺត្រជាក់ដៃប៉ុន្តែអាកាសធាតុត្រជាក់ផងអញ្ចឹងវាទៅត្រជាក់បាទតម្លៃរបស់វាគឺ135,000ល្បាក់ $1,100សម្រាប់តម្លៃអញ្ចឹងគឺយើងអាចធ្វើការទិញដាច់ក៏បានឬក៏បង់រំលោះក៏បានសម្រាប់កន្លែងសួររូមនេះគឺមានបុគ្គលិករបស់ Apple នៅចាំបម្រើសេវាកម្មយើងនៅពេលដែលយើងចង់សួរនាំលម្អិតអំពីព័ត៌មាននិងតម្លៃរបស់វាបាទខ្ញុំប្រើប្រាស់កាមេរ៉ាមុខរបស់វាគឺថត selfie បានច្បាស់បាទហើយមុខរបស់ខ្ញុំគឺស្អាតបាទអញ្ចឹងពន្លឺរបស់វារៀងខ្លាំងជាង iPhone model 12 Pro បន្តិចសម្រាប់ពន្លឺនៅពេលដែលថតរូបភាពបាទពណ៌នេះស្អាតមែនទែនបាទពណ៌ gold ខ្ញុំចង់ប្រើប្រាស់ពណ៌នេះបើសិនជាខ្ញុំមានលុយដូរប៉ុន្តែនេះគឺជា iPhone 13 Pro Max model Pro Max កំពូលហើយនេះគឺជាពណ៌ Sierra Blue ពណ៌ថ្មីពណ៌របស់វារៀងស្រាលជាងពណ៌ Pacific Blue នៅលើ iPhone 12 Pro Max របស់ខ្ញុំបន្តិចអញ្ចឹងវារៀងសឹងថាកាត់សទៅហើយសម្រាប់ពណ៌ប្រភេទ Sierra Blue ថ្មីនេះអញ្ចឹងកាមេរ៉ារបស់វាគឺញាក់សាច់បាទអញ្ចឹងវាថតច្បាស់មែនទែនច្បាស់ជាងគេអមដោយក្រង់របស់វាធំទៀតអញ្ចឹងពន្លឺរបស់វាឲ្យបានម៉ត់និងច្បាស់ល្អមែនទែនក្រោមពន្លឺភ្លើងដែលជះពីលើនេះអញ្ចឹងនៅពេលដែលចាប់កាន់មានអារម្មណ៍ថាខូននឹងត្រជាក់ដៃជាងកាន់ iPhone 12 Pro Max របស់ខ្ញុំសពថ្ងៃតម្លៃរបស់វានឹងគឺ1,490,000ល្បាក់ $1,200សហរដ្ឋអាមេរិកសម្រាប់ទីផ្សារ model ប្រទេសកូរ៉េបាទអញ្ចឹងតម្លៃរបស់វាថ្លៃគួរសមដែរបាទមិនថោកនោះទេចំណែកនៅតុខាងនេះវិញគឺដាក់សុទ្ធតែ iPad សុទ្ធតែម្ដង
អញ្ចឹងគេបែងចែកតាមរយៈតុកផ្សេងផ្សេងពីគ្នាមួយតុកដាក់ iPhone សុទ្ធមួយតុកដាក់ iPad សុទ្ធមួយតុកទៀតដាក់ដូចជា computer MacBook សុទ្ធនិងតុកផ្សេងទៀតដាក់ដូចជាកាសសុទ្ធនិងប្រភេទiWatch សុទ្ធតែម្ដងអញ្ចឹងនេះគឺជា iPad mini ចំនួនទី1សម្រាប់ iPad model ថ្មី mini ចំនួន2021ដែលទើបនឹងចេញដំណាក់ iPhone 13នេះគឺអត់ឃើញមានដាក់នៅកន្លែងនេះទេដោយសារប្រហែលជានៅស្រុកកូរ៉េគេមិនសូវនិយមប្រើ iPad ប៉ុន្មាននោះទេអញ្ចឹងគេប្រើតែ iPhone អញ្ចឹងវាល្បីតែ iPhone ទើប iPad ចំនួនថ្មី mini ចំនួន2021នេះមិនឃើញមានដាក់នៅកន្លែងនេះនេះគឺជា iPad Air បានអញ្ចឹងសម្រាប់ iPad មានច្រើនម៉ូដែលមែនទែនមាន iPad Air iPad mini iPad 4អញ្ចឹងវាគ្រប់ម៉ូដែលតែម្ដងសម្រាប់ iPad នៅ showroom របស់ Apple នេះបាទនេះគឺជា iPad Air អញ្ចឹងវាថតរូបភាពច្បាស់គួរសមកាមេរ៉ាខាងមុខនិងខាងក្រោយរបស់វាគឺសុទ្ធតែប្រើការបានល្អប្រសើរបាទហើយនេះគឺជាប្រភេទកុំព្យូទ័រ iMac M1 ចំនួនថ្មីរបស់ Apple អញ្ចឹងវាពិតជាស្អាតមែនទែនរូបរាងរបស់វារាងស្ដើងក៏ដូចជាជ្រុងហើយមុខរបស់វានឹងគឺមើលទៅទំនងខ្លាំងមែនទែនតម្លៃរបស់វានឹងគឺខ្ទង់1លានជាងទៅ2លានវ៉ុនសម្រាប់តម្លៃគឺល្មមប្រើបងប្អូនសម្រាប់អ្នកមានជីវភាពទូទៅប៉ុន្តែសម្រាប់ខ្ញុំគឺអត់មានលុយទិញទេហើយអ្នកមួយវាធំពេកបងប្អូនពិបាករកកន្លែងទុកណាស់បាទអេក្រង់របស់វាដូចជាទំហំប្រហែលជា16ឬ20អ៊ីនឬ32អ៊ីនអញ្ចឹងវាធំមែនទែនបាទនេះគឺជា MacBook អញ្ចឹង MacBook នេះវាពិតជាស្អាតមែនទែនបាទហើយ keypad របស់វាក៏ដូចជាម៉ៅរបស់វានឹងគឺចុចរើសរើតែម្ដងតម្លៃរបស់វាគឺ1លានជាងទេទៅ2លានជាងបាទអញ្ចឹងវាមានតាមទំហំ storage របស់វាហើយយើងមើល iPhone បានយូរដែរហើយហើយមនុស្សក៏មកច្រើនដែរដោយសារតែ Apple គឺជា smartphone ដែលពេញនិយមខ្លាំងទោះបីជានៅកូរ៉េផលិត Samsung ប៉ុន្តែតាមការមើលឃើញរបស់ខ្ញុំអ្នកធ្វើការនៅកន្លែងខ្ញុំគឺ10នាក់អ្នកប្រើ iPhone 5នាក់ហើយអញ្ចឹងផុតពីនឹងគឺ Samsung បាទអញ្ចឹងគឺអត់មាន smartphone ទីផ្សារពីស្រុកចិនចូលមកជាច្រើនទេគឺប្រជាជនកូរ៉េក៏ដូចជាជនបរទេសគឺមិនសូវជាប្រើ smartphone ចិនទេនៅក្នុងប្រទេសកូរ៉េគឺគេនិយមប្រើ Samsung និង Apple ពីរនេះតែម្ដងអញ្ចឹងតែពីរម៉ូដែលទេនៅក្នុងប្រទេសកូរ៉េ LG គឺបានឲ្យលេចាក់លោកថៃបាទអញ្ចឹងយើងទៅមើលនៅ smartphone Samsung ម្ដងមានដូចជា Galaxy Note 20 Ultra Galaxy S21 Ultra និង Z Fold Z Flip 3ហ្នឹងឯងបាទអញ្ចឹងទៅមើលជាមួយខ្ញុំខាងនេះគឺជា Samsung Galaxy Note 20 Ultra 5G វាមានតម្លៃ1,450,000 វ៉ុនអញ្ចឹងតម្លៃរបស់វាគឺល្បាក់$1,200 to $1,200សម្រាប់ទំហំផ្ទុក 12GB ជាមួយនឹង storage 256GB ក្បាយនិយាយដល់កាមេរ៉ារបស់វាគឺពិតជាថតរូបភាពបានច្បាស់មែនទែនវាអាចថតវីដេអូកម្រិត 8K ហើយកាមេរ៉ាគូរបស់វាហក់ដល់108MP កាមេរ៉ាខាងក្រោយកាមេរ៉ាខាងមុខក៏ថតរូបភាពច្បាស់ selfie បានស្អាតដែរអញ្ចឹងអ្វីដែលខ្ញុំចម្លែកចិត្តគឺទម្ងន់របស់វាគឺពិតជាស្រាលខ្លាំងមែនទែនអញ្ចឹងវាស្រាលមែនទែនមិនដឹងជាក្នុងខ្លួនរបស់វាមានពោះអាចឬមួយក៏វាយាខ្លះនៅក្នុងនោះដែរឬអត់ទេបានជាគ្មានប្រលឹងពលោះទាល់តែសោះអញ្ចឹងសម្រាប់អ្នកចង់បងរំលោះក៏បងបានហើយពិសេសគឺវាមានអ៊ីនធឺណិត 5G ហើយ Snapdragon 865ចំពោះកម្លាំងម៉ាស៊ីនរបស់វាអញ្ចឹងវារៀងហួសចំនួនបន្តិចប៉ុន្តែវានៅតែខ្លាំងសម្រាប់កម្លាំងម៉ាស៊ីននេះ Note 20 Ultra មាន spec ល្អមែនទែនអញ្ចឹងខាងនេះគឺជា Note 20ធម្មតាវាអត់មាន Ultra ទេហើយរូបរាងរបស់វាក៏មិនសូវជាស្អាតដែរឥឡូវយើងមកមើលអំពីស៊េរីអេក្រង់បត់ម្ដងនេះគឺជា Galaxy Z Fold 3ទំហំ storage 512GB ក្បាយអញ្ចឹងវាជា memory machine ដ៏កប់សម្រាប់ទូរស័ព្ទដៃនេះខ្ញុំចាប់កាន់វាគឺវាពិតជាស្អាតខ្លាំងមែនទែនហើយខាងនេះគឺជា Z Flip 3វាជាអេក្រង់បត់ទូរស័ព្ទដៃចំនួនថ្មីសម្រាប់កញ្ញាកញ្ញានិយមប្រើប្រាស់សម្រាប់ live video និងថតរូបអញ្ចឹងវាស្អាតបាទវាមានកន្លឹះសម្រាប់ធ្វើការកាច់ទូរស័ព្ទបានយ៉ាងប្រណិតនិងថ្មីមែនទែនអញ្ចឹងសម្រាប់ Z Fold 3នេះយើងធ្វើការតេស្តអេក្រង់របស់វាអញ្ចឹងកាមេរ៉ាខាងក្រោយរបស់វាថតរូបភាពបានច្បាស់វាមាន3គ្រាប់កាមេរ៉ាហើយអេក្រង់ខាងមុខរបស់វាវ៉ាវបាទអេក្រង់ធំល្អស្រឡះមុខតែម្ដងពិសេសគឺល្បឿនអេក្រង់ពិតជា smooth ខ្លាំងមែនទែន 120Hz refresh rate វាចុចទៅមិនស្ទក់នោះទេវាសឹងថាលឿនជាងអេក្រង់របស់ iPhone 13 Pro Max ទៅទៀតសម្រាប់ការអូសចលនាលើអេក្រង់ទៅមកទៅមកអញ្ចឹងកញ្ចក់ខាងមុខរបស់វានៅពេលដែលយើងបើកអេក្រង់ធំវាមិនដំណើរការទេទោះតែយើងបិទវិញទើបអាចធ្វើការចុចកញ្ចក់ឬមួយក៏អេក្រង់តូចខាងមុខបានអញ្ចឹងរាងរបស់វាពិតជាស្ដាងស្អាតមែនទែនបាទវាលយបាទទូរស័ព្ទដៃនេះគឺទោះបីជាប្រកួតចូលគ្នាក៏នៅតែមានអារម្មណ៍ថាស្ដាង
ដោយសារតែកាន់ទៅវាហាប់ណាស់ល្អបាទអញ្ចឹងកាមេរ៉ាខាងមុខរបស់វាទំហំ10 megapixel ថតរូបភាពបានច្បាស់ល្អបាទដល់ឯកាមេរ៉ាបង្កប់ក្រោមអេក្រង់នៅខាងមុខវិញចប់ហើយបាទវាច្បាស់ប៉ុន្តែច្បាស់សម្រាប់ឆ្នាំស៊េរីឆ្នាំ2010ប៉ុន្តែមកទល់បច្ចុប្បន្នគឺមិនអាចហក់ជាមួយនឹងកាមេរ៉ារបស់ smartphone ចិនតម្លៃ100ដុល្លារបានទេសម្រាប់កាមេរ៉ាបង្កប់ក្រោមអេក្រង់នៅខាងមុខនេះអញ្ចឹងការ design របស់វាគឺលយបាទហាប់ណែនល្អសម្រាប់ការចាប់កាន់នេះគឺជា Galaxy Z Flip 3អញ្ចឹង Z Flip 3 5G នេះវាបាទខ្ញុំរកពាក្យនិយាយឲ្យអំទៅលើវាមិនបានទេវា cool បាទចាប់កាន់ផ្ទាល់ទៅដឹងថាវាហាប់ណែនក៏ដូចជាវាទំនងខ្លាំងមែនទែនបាទអញ្ចឹងឲ្យយើងពិបាកក្នុងការបើកដៃមួយនៅពេលដែលដាក់នៅលើតុកបាទអញ្ចឹងខ្ញុំកាន់កាមេរ៉ាដៃមួយហើយដៃមួយគឺពិបាកធ្វើការបើកមែនទែនហើយសម្រាប់អេក្រង់តូចនៅក្បែរកាមេរ៉ារបស់វាគឺបង្ហាញបានច្រើនថតវីដេអូថតសំឡេងបង្ហាញនៅព័ត៌មានផ្សេងផ្សេងបានទាំងអស់គឺពិតជាលយខ្លាំងមែនទែនសម្រាប់អេក្រង់ទី2នៅលើ Galaxy Z Flip 3 5G នេះបាទពិបាកបើកខ្លាំងមែនទែនបាទហើយសម្រាប់អេក្រង់បត់របស់វាគឺយ៉ាប់មែនទែនវាឃើញស្នាមភ្នត់ខ្លាំងមែនទែននៅលើអេក្រង់បាទអញ្ចឹងអេក្រង់របស់វាគឺមិនសូវជាស្អាតទេបាទវាឃើញស្នាមរាងខូងយើងប៉ះទៅគឺដឹងតែម្ដងហើយកាមេរ៉ារបស់វាខាងមុខនិងខាងក្រោយសិតតែថតច្បាស់ដូចគ្នាអញ្ចឹងវាមានសមត្ថភាពកាមេរ៉ាល្អមិនចោទជាបញ្ហាទេប៉ុន្តែចំណុចដែលរៀងស្ទើរចិត្តខ្ញុំគឺអេក្រង់របស់វាភ្នត់ខ្លាំងពេកអញ្ចឹងវាមានអារម្មណ៍ថាដូចជាចុចនៅត្រង់ជ្រលងឬមួយក៏ចង្ហោមួយដែលថ្នក់ដៃរបស់យើងគឺមានអារម្មណ៍ថាដឹងតែម្ដងអញ្ចឹងតម្លៃរបស់វា1,250,000 won ហើយសម្រាប់ Z Fold អំបញ្ញមិញតម្លៃគឺ2,000,000ជាងល្បាក់ខ្ទង់ជិត$2,000សម្រាប់តម្លៃរបស់វាហើយនេះដែរគឺជា Galaxy S21 Ultra smartphone ត្រកូល S កំពូលចំនួនចុងក្រោយបង្អស់របស់ Samsung អញ្ចឹងវាស្អាតរូបរាងរបស់វាក្នុងខាងក្រោយក្រើមកាន់ទៅគឺទម្ងន់របស់វាគឺធ្ងន់ជាង Galaxy Note 20 Ultra អំបញ្ញមិញអញ្ចឹងវារៀងធ្ងន់ជាងហើយរូបរាងរបស់វាក៏តូចជាងដែរស្រួលក្នុងការកាន់មែនទែននេះជា Galaxy S21 Plus អញ្ចឹង S21 Plus រាងស្ដើងជាងហើយរូបរាងរបស់វាក៏មិនសូវជាអែមខ្លាំងដែរដោយសារអេក្រង់របស់វាគឺស្មើទេមិនមានប្រភេទអេក្រង់កោងដូច S21 Ultra ឬ smartphone អេក្រង់កោងមិនរបស់ Samsung ទេតម្លៃរបស់ S21 Plus នេះគឺ1,000,000ជាងបាទ1,170,000 won ហើយនេះ S21 Ultra អញ្ចឹងសម្រាប់ទូរស័ព្ទនេះវាស្រួលកាន់មែនទែនហើយកាមេរ៉ារបស់វាក៏មុខងារ zoom ហ្នឹងគឺបានខ្លាំងប៉ុន្តែនៅពេលដែលយើង zoom កាន់តែខ្លាំងនៅពេលវត្ថុជិតហ្នឹងគឺមើលមិនឃើញទេបើវាបាត់នៅរូបភាពអស់ទៅហើយអញ្ចឹងទំហំ sensor 108 megapixel របស់វាហ្នឹងមានសមត្ថភាពល្អសម្រាប់ធ្វើការថតរូបភាពនិងវីដេអូថតដល់ 8K ម៉ូដែលនេះគឺប្រើប្រាស់ chip ប្រភេទ Exynos 2100របស់ Samsung គឺលក់នៅក្នុងប្រទេសកូរ៉េប្រើ chip របស់ Samsung ផ្ទាល់មិនមាន Snapdragon ទេហើយតម្លៃរបស់វាគឺ1,400,000 won ជាងល្បាក់$1,200សម្រាប់ memory 256GB អញ្ចឹងសម្រាប់យោបល់របស់ខ្ញុំចំពោះ iPhone 13 series ខ្ញុំឃើញថាវាមានចំណុចពិសេសច្រើនទីមួយនៅពេលដែលយើងចាប់កាន់ផ្ទាល់វាមានកម្រាស់ល្បាក់ជាមួយនឹង iPhone 12 series ដែរទេចំណុចដែលពិសេសគឺនៅលើ iPhone 13 Pro Max ពណ៌ Sierra Blue អញ្ចឹងពណ៌របស់វាគឺស្អាតជាង iPhone 12 Pro Max របស់ខ្ញុំហើយកាមេរ៉ារបស់វាគឺដូចជាភ្លឺនិងសាច់មុខម៉ត់ស្អាតជាងមុនហើយល្បឿនអេក្រង់របស់វាក៏យើងមិនទាន់ដឹងថាវាយ៉ាងម៉េចទេប៉ុន្តែវាដូចជាក្រាន់បើជាង iPhone 12 Pro Max ប៉ុន្តែចំណុចពិសេសដែលខ្ញុំមើលឲ្យឃើញថាវាដាច់ប្លែកពី iPhone 12 series នោះវាមិនសូវអស្ចារ្យដូចអ្នក YouTube បានតតែគេនិយាយនេះទេថាវាល្អជាងខ្លាំងវាពិសេសជាងខ្លាំងគឺបងប្អូនដែលប្រើប្រាស់ iPhone 12 Pro Max គឺមិនបាច់ដូរក៏បានដែរព្រោះថាខ្ញុំនៅពេលដែលខ្ញុំធ្វើការចុចនិងប្រើប្រាស់ទៅវាមិនអស្ចារ្យជាង12 Pro Max របស់ខ្ញុំទេចំណុចដែលអស្ចារ្យដែលខ្ញុំប្រើប្រាស់ smartphone នៅកន្លែងនោះមើលទៅអស្ចារ្យមានតែទូរស័ព្ទដៃរបស់ Samsung ប៉ុណ្ណោះដូចជា Z Flip 2 ឬ Z Flip 3និង Z Fold 3គឺវា smooth និងខ្លាំងជាងអេក្រង់របស់ iPhone ឆ្ងាយអញ្ចឹងវាល្អឥតគ្រប់យ៉ាងតាមណោះបាទទោះបីជាកាមេរ៉ារបស់វារៀងស្ទើរជាងកាមេរ៉ារបស់ iPhone 13 Pro Max ក៏ដោយអញ្ចឹងសម្រាប់តម្លៃដែលខ្ញុំបង្ហាញនៅក្នុងវីដេអូនេះបងប្អូនដែលមកកូរ៉េថ្មីថ្មីគឺមិនបាច់ទៅទិញឬបង់រំលោះតាមហាងទេយើងទៅរកកន្លែងអូសូរូមធំធំដូចកន្លែងខ្ញុំទៅមិញហ្នឹងគឺបងរំលោះធូរថ្លៃជាងហើយជឿទុកចិត្តជាងរបស់ល្អនិងរយៈពេលយូរអញ្ចឹងយើងមិនបាច់ភ្ជាប់បងរំលោះឬមួយក៏ទិញនៅតាមហាងទេតម្លៃតាមហាងគឺវាថ្លៃជាងថ្លៃជាងកន្លែងសូរូមរបស់ក្រុមហ៊ុនអញ្ចឹងវីដេអូរបស់យើងក៏អត់មានអីនិយាយច្រើនដែរបាទចំណាប់អារម្មណ៍របស់ខ្ញុំគឺមានតែប៉ុណ្ណឹងហើយវីដេអូនេះសូមបញ្ចប់ត្រឹមហ្នឹងហើយបងប្អូនអ្នកទស្សនាដែលមិនទាន់បានជួយចុច Subscribe
សូមជួយចុច Sub និងដាក់សញ្ញាកណ្ដឹងឲ្យលីសុននឹងមួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel Win Levon Tech របស់ខ្ញុំអញ្ចឹងគណៈពេលនេះខ្ញុំបាទប្រុសស្អាត Win Levon ក៏សូមធ្វើការគោរពជម្រាបលាហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត Bye bye